ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជសារអញ្ជើញប្រជុំខ្ញុំសូមអញ្ជើញឯកឧត្តមសមរង្ស៊ីប្រធានគណៈបកសង្គ្រោះជាតិរួមនឹងសហការីចំនួន2រូបទៀតចូលរួមប្រជុំក្រោមព្រះរាជាធិបតីភាពនៃខ្ញុំដើម្បីដោះស្រាយបញ្ហាប្រទេសជាតិជាមួយថ្នាក់ដឹកនាំកម្ពូលគណៈបកប្រជាជនកម្ពុជានៅថ្ងៃសៅរ៍ទី14ខែកញ្ញាឆ្នាំ2013វេលាម៉ោង 9:00 នាទីព្រឹកនៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងធ្វើនៅព្រះបរមរាជវាំងថ្ងៃទី12ខែកញ្ញាឆ្នាំ2013ព្រះហស្តលេខានរោត្តមសីហមុនី